ច្រៀងណាស់បាត់អីក៏វារូបដែរបាទអរគុណច្រើនបងមេរៀងស្ងាត់អូនបាទខ្ញុំបាត់ដឹងថាទៅប្រកបប្រកាសអីបាទបើធម្មតាអញ្ចឹងណាបងអត់ដែរគិតថាស្ងាត់ទៅឬក៏អីទៅអញ្ចឹងដែរដឹងបងអត់ដឹងបងច្រៀងមួយបាត់មកបាត់អីក៏បានបាទអត់ច្រៀងទេមើលខមមិនអត់តាន់ផងហ្នឹងអត់ដឹងខមមិនអីទេអង្គុយមើលមុខ idol ហ្មងទៅបាទអរគុណខ្ញុំមិនចង់ឲ្យបងមេងមានប្រពន្ធទេចង់ឲ្យនៅចឹងរហូតអេអត់បានទេបាទអត់បានទេមើលមុខបងមេងយូរយូរដូចសមនឹងខ្ញុំបាទបាទអរគុណបាទអរគុណបងមេងមើលមុខបងដូច idol ខ្ញុំណាស់បាទអត់ដឹងដែរបាទដឹងដូចខ្ញុំអត់ដឹងដែរខ្ញុំគេថាខ្ញុំមុខដូចដែរតែខ្ញុំអត់ដឹងប៉ុណ្្នឹងតែស្អាតបាទអរគុណអធិស្ឋានបងមេងជប់ស្ទៀវណាស់ហេខ្ញុំជប់ហើយជប់យូរហើយបាទអាយដល់កំពុងធ្វើអីហ្នឹងបាទកំពុងហូបបាយបាទបងមេងកំពុងនិយាយមែនពងកេងខ្ញុំពងកេងបងឃើញព័ត៌មានថ្មីថ្មីនេះតើមានអារម្មណ៍យ៉ាងណាព័ត៌មានថ្មីថ្មីមករយៈកន្លងមកនេះមានអារម្មណ៍ថារន្ធត់ដូចពួកម៉ែបងប្អូនទាំងអស់គ្នាដែរអញ្ចឹងណាតែគាត់ថាជាក់ស្ដែងយើងបាច់ចាំទៅខ្ញុំបកស្រាយអីទេពួកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយអញ្ចឹងនេះគឺជាមេរៀនខ្លះហើយក៏ជារឿងដែលយើងមិននឹកស្មានដល់ខ្លះនៅក្នុងប្រទេសរបស់យើងដែរវាមិននឹកស្មានថាវាកើតមានបានអញ្ចឹងណាប៉ុន្តែយ៉ាងណាក្តីក៏យើងមានតការចូលរួមអំលែកទុកឬក៏ហៅថាចូលរួមតើឃើញដឹងលឺទាំងអស់គ្នាថារឿងហ្នឹងគឺវាពិតជាបានកើតឡើងអញ្ចឹងមែនអញ្ចឹងណាបងប្អូនទាំងអស់គ្នាអរគុណបងមេងឲ្យឈ្មោះខ្ញុំមួយចំបៃបាទបងមេងលើបស្រីម៉ៅមែនបាទស្រឡាញ់ខ្មៅនេះខ្ញុំស្រឡាញ់ណាបងប្អូនខ្ញុំស្រឡាញ់ណាហើយខ្ញុំជឿជាក់ថាបុគ្គលទី1ដែលនៅក្បែរខ្ញុំហើយមិនចេះកុហកមិនចេះសម្ដែងស្មោះត្រង់ទោះបីជាយ៉ាងណាក៏ដោយក៏វាមិនចោលខ្ញុំគឺនេះខ្មៅហ្នឹងទី1គឺឪពុកម្ដាយរបស់ខ្ញុំក្រុមគ្រួសាររបស់ខ្ញុំហើយបន្ទាប់មកគឺមីខ្មៅហ្នឹងហើយហើយស្របពេលដែលខ្ញុំចេញឆ្ងាយពីគ្រួសារមកនៅម្នាក់ឯងនេះខ្ញុំនៅមួយខ្មៅហ្នឹងអញ្ចឹងគឺមានតែវាទេបងប្អូនណាអញ្ចឹងបើធ្វើថាខ្ញុំស្រឡាញ់គឺអត់ខ្ញុំស្រឡាញ់បាទខ្ញុំស្រឡាញ់ណាស់ខ្មៅនេះអាយដលស្អាតបែបធម្មជាតិខ្ញុំចូលចិត្តបែបធម្មជាតិអត់គីមីបាទអរគុណបាទខ្ញុំលាប sunscreen ទាំងហ្នឹងអាលេការពារកម្ដៅថ្ងៃពេលដែលខ្ញុំចេញទៅធ្វើការឯដែរណាអញ្ចឹងខ្ញុំមិនដឹងថាវាហាយសមកពីអាហ្នឹងមិនខ្មិចខ្ញុំមិនដឹងទេបងមេញយល់ចិត្ត fan ណាដឹងថា fan នឹកបានឡាយបាទខ្ញុំមិនដឹងទេបាទនិយាយត្រង់ទេខ្ញុំមិនដឹងទេខ្ញុំហូបបាយអីហើយគេចង់ឡាយលេងឡាយឡាយទៅនឹងអត់មានដឹងទេបងប្អូនអើយបងប្អូនដែលកំពុងតែនឹករលឹកខ្ញុំអរគុណហើយអធិស្ឋានផងដែរអត់ដឹងបងប្អូនណាបងមេញព្រោះដែរ idol គំរូល្អអុយបាទអរគុណច្រើនជំរាបសួរពីយ៉ាងងាយបាទចង់ឃើញ idol live ម៉ោង5ភ្លឺបាទតែមើលថ្ងៃណាខ្ញុំចង់ទៅបាទមុខដូចមែនតើបាទការប្រឡងចាំពីវគ្គ online ទៅដល់ចាច់ចាំរយៈពេលប៉ុន្មានសប្តាហ៍គេ call ហៅបើជាប់ idolបានខ្ញុំអត់ដឹងទេបងប្អូនបងប្អូនអរគ្នាដែលសាតាប់ការប្រឡងពីមួយវគ្គទៅមួយវគ្គមិនថាកម្មវិធីណាទេគឺមានលក្ខណៈបានន័យថាបែបផែននៃការប្រឡងហ្នឹងគេរៀបចំ concept ឬក៏ហៅថាវិញ្ញាសាផ្សេងផ្សេងគ្នាអត់ដូចគ្នាទេអញ្ចឹងការញុំហ្នឹងវាបែបញុំទៅអញ្ចឹងមកដល់ឥឡូវនេះគឺបែបផ្សេងអញ្ចឹងណាបងប្អូនទាំងអស់គ្នាធ្វើតែតាមលក្ខណៈនៃកម្មវិធីទៅក្រុមការងារយើងគាត់ប្រាប់មិនយើងរៀបចំមិនយើងត្រូវធ្វើមិនយើងធ្វើតែតាមហ្នឹងទៅបងប្អូនណាមិនអីទេអមយ៉ាងឈ្មោះខ្ញុំមួយមក Vape Sokhi បាទ
Toàn Huấn ơi, what is your name? Ất đăng ấy bà, đăng ấy. I don't mean bọt chìm riêng tìm dùm rạp chùm ọt. Bà miên miên miên. Thật là ngày đồn bệnh bệ đồn ọc côn. Nước ra lăng tàu bạt bạt. Bọn mình xong top fan mộc bọc. Bạt đăng thật top fan nâng ấy tê bà. Đăng kết thể thương mấy tiết. Bọn mình xong xảy mạng mộc. Ất bán ấy bà, bán ấy. Nếu tế ai đồn bệnh liêng riêng nơi. Đưa chỉ hiến nơi ở lâm tích tích tích. Bọn mình sẽ bắt đầu con. Bắt nhóm cổ rụp. Bọn nạ con trô ra hốt. Bắt đầu con cổ rụp. Đưa cái này bà. Đầu con sẽ bắt con trô bà. Xong bọn mình bắt nó chẳng. Hết tỏ át bàn đi rồi bà. Chia sạch bọn. Xong. Xua mùi. Đà ra con trá dương ác truyền khẩu vờ. Bàn ọt. Đôi bông phí tị Úc xa chứ riêng khẩu vờ. Bà nhóm ọc con thì mẹ phần nua hay coi chia sài tờ vinh bà thà. Nhóm chia nẹ chẳng riêng con trang chẳng. Miên chẳng nói khá cứ chia riêng tây khá nông. Chẳng nhóm ọt ạch bọc sài bàn. Bà ọc con hỏi xin khâm thần dục dùl bà. Trong khơi nhà ai đó chứ riêng bọt nâng. Bà rốt đơn. Ôi giờ lòng bọt nâng. Bà miên ấy bà nhóm chiến bàn thà. Thật ra toàn miễn bọt đơn nữa. Mình đang thật ngay nằm phôn mình ý vấn đề bạn bóng tiết tê. Nất phôn rốt nè. Bà, ốc cun. Cần tọa cầm lọt tôi cũng cười trong bình mục mở. À lưng cười cho mày. Bà ra chây hai. Phôn bà cát nhau mong phôn. À hông nè, liêm tích hông nè. Vì bà ra chây nó không vẹn. Online audition là ngay. Bạn ta ấy. Anh ấy vì chỉ bọt vì sao. Hay vì cả thật lọc.